មួយនេះត្រូវចៅអារៀមហ៎មើលមួយនេះចៅអារៀមគោគាត់ស្អាតស្អាតហ្នឹងបងចាំមើលឲ្យតែមើលខាងក្នុងស្អាតស្អាតហ្នឹងនេះមួយនេះចៅអារៀមនេះឈាម75កាត់ឥណ្ឌូរូបដល់ហើយនេះឡើយដាក់មកប្រខាន់រាជ ម៉ែវាម៉ែចិត្ត ម៉ែវាប្រហែលអ៊ំថា10000គេឲ្យ10000នេះ 15000 គេឲ្យ15000 ទិញតែ4000តា ដាក់ហើយបងនេះមកប្រខាន់រាជប្រកាសជូនគាត់ហើយថ្ងៃហ្នឹងមកដល់ខាងភូមិខាងភូមិក្រាំងក្រូចបងប្អូនសង្កាត់ ខាងកោ នេះមិនមែនរលួសហ៎ណោះ មើលមែនទេឃុំទៀន នៅឃុំសង្កាត់ទៀន សង្កាត់ទៀន ឋានដង្កោបងតែមកឲ្យទៅមើលខាងក្នុងស្អាតស្អាតណាគោគាត់ខាងក្នុងនេះត្រូវជាចៅអារៀមមេវាក៏ឲ្យ15000 ម៉ែវាគ្រាប់7អូនអារៀម តោះឥឡូវទៅមើលខាងក្នុងទាំងអស់គ្នា តាប៉ះខ្ញុំ នេះគាត់មានអាបាមួយអាបាបងវាមែន បង ត្រូវបងវាបង្កើតហ្មង ហ្នឹងហើយ ណាអាបងវាដោយថាជន់ឈាមក៏ដាក់អត់កើតទេ អានេះក៏ជន់ជាមួយហ្នឹង មេវាជន់ឈាម គាត់ជន់ អាមេកំមុំមិញហ្នឹងត្រូវ បងប្អូនវា បងប្អូនវា បាទនេះមែននេះខ្ញុំដាក់ឲ្យតាប៉ះខ្ញុំនេះបាទធ្វើបាប៉ះ នេះសកូនបាក្នុងក្រោលគាត់ ខ្ញុំលក់ពីរបានមកគោថោកបានចិត្ត20លាន ចង់ឲ្យមើលមេខ្មែរមួយស្អាតដល់ណា 3 ជិះមើលមេខ្មែរនោះស្អាតណាស់នេះកូនបាគាត់ទំយកមកនេះនេះនេះកូនអាស្គរជ័យនេះគោហ្នឹងគឺរូបហ្មងដល់នេះផ្សែងអញ្ចឹងអត់ទៅច្បាស់ ខ្ញុំទិញ3វីរៀងប៉ែទាំងគោមកដល់ផ្ទះទិញប៉ិនកាលខ្ញុំទិញ នេះមេខ្មែរកូនអាស្គរជ័យមែននេះកំមុំមែនអ៊ំ កំមុំតា អូឥឡូវផើមហ្នឹងផើមហ្នឹង តែចាំមើលក្រោយខ្ញុំដាក់ខាងពីទៀត រូបដល់ហើយមែនហ្នឹងចាប់ដើមលេងឡើងខ្សែដោះទៅហ្នឹងគាត់ដាក់បាល់ផើមនេះផើមដាក់បាល់លោតក្រោលតែអាបាល់គាត់លក់បាត់ហើយ ខ្ញុំលក់តាគីឡូ រូបកមិនដាក់ទេមួយនេះហើយនេះគឺថានេះខ្សែមកបាល់នេះបងប្អូនវាអានេះធំហ៎នេះឡាយ75ដែរសរូបរូបមកសឡាយមួយឈាមមួយឈាមហ្នឹងនេះក្តោងឲ្យដល់ហើយណាបាអាបាកាច់អស់នំ បែបនៅមួយខាងមើលព្រោះมันមួយពីរណា អូនៅខ្ចីដែរអញ្ចឹងមិនទាន់កាច់អស់ហ្មងហ្នឹងហើយបងបងរបស់មេដៃដាក់មិញណាកូនមកថាខ្នាតអញ្ចឹងគោគាត់មេរបស់វាហ្នឹងគេឲ្យ15000ហ្នឹងមេរបស់អាហ្នឹងដែរអញ្ចឹងមកក្រោយសិរខ្សែសាលាយវាហ្នឹង ម៉ែវាកូនអារៀម